សូមថ្វាយសិរីល្អដល់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយជម្រាបសួរដល់បងប្អូនទាំងអស់គ្នាជាទីស្រឡាញ់ក្នុងព្រះយេស៊ូវហើយនិងបងប្អូននៅអនឡាញដែរបាទហាឡេលូយ៉ាបរិសុទ្ធទ្រង់បរិសុទ្ធអរព្រះដ៏ជាព្រះបិតានៃព្រះម្ចាស់យេស៊ូវគ្រីស្ទនិងព្រះវិញ្ញាណបរិសុទ្ធទ្រង់អរព្រះគុណទ្រង់បិតាសូមអរព្រះនាមទ្រង់បរិសុទ្ធសូមឲ្យរីកទ្រង់បានបន្តសូមឲ្យការរីកសម្សម្បត្តិនៅលើផែនដីឬនៅឋានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំ ដោយការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមកំណត់យើងខ្ញុំសូមមកស្ដីគួរដែរក៏សូមប្រោសឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់នេះវានឹងវិជាស្ដាសេរីរបស់ជារបស់អង្គទ្រង់ដល់ប្រតិនិកអាមែនពេលដែរយើងខ្ញុំអរព្រគុណដល់ទ្រង់សូមថ្វាយកិត្តិយសកិត្តិនាមវិជាស្ដាដល់ទ្រង់យើងខ្ញុំទាំងអស់គ្នាមានសេចក្តីរីករាយអំណរចូលមកថ្វាយបង្គំទ្រង់ និងទទួលព្រះបន្ទូលទ្រង់តាមរយៈអ្នកបម្រើទ្រង់ពីដែរគុណអរប្រគុណទ្រង់ឲ្យគុណថែមទាំងមាននាំដោយប្រាក់ដង្វាយឲ្យយកមកជាមួយដាក់ក្នុងឃ្លាំងរបស់ទ្រង់ពេលដែរដង្វាយនេះគុណទូលថ្វាយឲ្យថ្វាយបាត់ដល់ទ្រង់ហើយសូមព្រះប្រទានពរដល់ម្ចាស់ទ្រង់ដែលនៅក្នុងព្រះវិហារវិហារធ្វើការការថ្វាយដល់ព្រះអង្គហើយដង្វាយនេះទៅដល់ទីណាកន្លែងណាព្រឹត្តិការណ៍ទ្រង់បានចម្រុងចម្រើននិងជោគបាន ព្រលឹងដែលបាត់បង់ថ្វាយដល់ទ្រង់ហើយឲ្យយើងខ្ញុំបានលូតលាស់ចម្រុងចម្រើនខាងឯព្រលឹងវិញ្ញាណផងដែរយើងខ្ញុំអរព្រគុណទ្រង់សូមអរគុណពរដល់ក្រុមគ្រួសារយើងខ្ញុំទាំងគ្រួទាំងគ្រួសូមឲ្យសាមបងប្អូនកូនប្រុសស្រីយើងខ្ញុំនៅក្នុងការជំរាបស្រាប់របស់ព្រះអង្គហើយដាស់តឿនរំលឹកគេផងហើយសូមបីព្រោះដំណើរសុខសាន្តដោយសារសេចក្តីសម្លាញ់របស់ព្រះគ្រីស្ទដែលហូរមកលើពួកយើងខ្ញុំទាំងអស់គ្នាយើងខ្ញុំអរព្រគុណទ្រង់ស្រឡាញ់ទ្រង់ទុកចិត្តដល់ទ្រង់រងចាំទ្រង់ហើយដល់ទ្រង់ទ្រង់វិញនៅក្នុងព្រះនាមអង្គចាស់យេស៊ូវគ្រីស្ទដែលជាជំនឿដល់សព្វថ្ងៃអាមែនហាឡេលូយ៉ា អង្គគឺមានជំរាបរបស់ដែរយើងអាចជម្រាបយើងអរគុណអរហាឡេលូយ៉ាមានពរហើយអស់ញ៉ាំមានទុកលំបាកកំពីសោចាក់លំបាកក្រក្រៃអ្នកត្រូវគេបៀតបៀនអំពីនដីទឹកមាន